អ្នកនាងនោះលោកស្រីកូននេះមករកម៉ាក់ម៉ាក់ប្រាប់ឲ្យមករកម៉ាក់គេសាប់គ្នាអត់អត់ទៅឯអូនមួយនេះសប្បាយជាងម៉ាក់ចេះស៊ីមិនក៏ប្រាប់ពាក្យសម្ដីអញ្ចឹងដាក់កូនហ៎យំចៅបាត់យំជេស៊ីអោកខ្ញុំសុំទោសផងណាដែលអញ្ជើញមីងមកហើយនាំកូនមកដែលបានប្រាប់អ្នកណាជាកូនរបស់លោកខ្ញុំបញ្ជាក់លោកម្ដងទៀតណាឈប់មករញ៉េរញ៉ៃជាមួយនឹងកូនខ្ញុំហើយនឹងខ្ញុំទៀតលោកគ្មានសិទ្ធតាំងខ្លួនលោកជាឪពុករបស់កូនខ្ញុំទេ